ទៀតហើយនេះគឺជាសកម្មភាពនៅលើទូកណាអានេះអសកម្មភាពសុទ្ធតែម្ដងនៅលើទូករបស់យើងគឺថាអូយទេសភាពស្អាតមែនតើពេលយប់ណាហើយនេះយើងមកដល់ស្ពានមានរូបអីទង់ជាតិខ្មែរយើងហ៎ហើយយើងមើលនៅជុំវិញហ្នឹងវាទៅគឺដាច់កន្ទុយភ្នែកហ្មងហើយគឺភ្លើងពណ៌ស្អាតខ្លាំងមែនតើហ្មងហើយកន្លែងនេះខ្ញុំសូមឲ្យមើលនេះកន្លែង Sky Bar ដែលខ្ញុំចង់ទៅតែមិនដឹងកាលណាបានទៅទេឃើញស្អាតមែនតើហ្មងហើយមិនដឹងថាឡើងទៅលើហ្នឹងឃើញទេសភាពស្អាតមិនទេតែគ្រាន់តែថាបានត្រឹមសម័យចឹងណាហើយសំខាន់មើលទេសភាពឲ្យនិយាយទៅគឺស្រស់ស្រាយដល់សាហាវហ្មងហើយនេះទង់ជាតិខ្មែរយើងនៅលើស្ពាននោះស្អាតនិយាយទៅពេលថ្ងៃហើយនឹងពេលយប់គឺទេសភាពអត់ដូចគ្នាទេសភាពស្អាតបែបយ៉ាងម្នាក់ចឹងណាហ្នឹងហើយវីដេអូជិះទូកនោះបានមកដល់ទីបញ្ចប់ហើយហើយបើសិនជាស្រឡាញ់ចិត្តសូមកុំភ្លេចជួយ Subscribe អូនម្នាក់មួយផងអរគុណច្រើន។